ញ៉ាំអីគេអូនញ៉ាំអីគេ ញ៉ាំមី មីអីគេ មីកោក មកសុំមកតិចមក នេះតំណងមិនតំណងរ៉េត លងអត់ទេ អូនេះទីសាន អូលភ្លើនេះមិនបាស់ញ៉ាំ អូនេះបាញ់ញ៉ាំអូអា ដូចបែឆ្ងាញ់ទេ ចាំมันភ្លួយចាំខ្ញុំភ្លួយមើលស្នាដៃអ្នកការណាណាគេ សូមឲ្យខ្ញុំសោះ ស្នាដៃខ្ញុំឯង ប្រសក់ដាក់ប្រសក់មកផងអូយតំណងនេះអូយឆ្ងាញ់ទេឲ្យមក ដាក់នេះ ណាកាហាលអត់ហើយមកក្តៅ វាឲ្យណាក្តៅដល់សំខាន់ឆ្ងាញ់មែនតើបើនៅក្នុងចាំញ៉ាំអីអត់ចាំញ៉ាំចាំតែ5ប៉ាខ្ញុំធ្វើឲ្យ ដូចហដងមុននឹងចូលការទស្សនាវីដេអូរបស់យើងសូមណែនាំពីបើកគម្របដបសម្បូរស្ពៃនេះអ្នកគ្នាប្រហែលជាចេះបើកហើយប៉ុន្តែនេះគ្រាន់តែជាវីដេអូបង្ហាញទេហើយយើងបើកបែបហ្នឹងមកដូចដែលគេបង្ហាញនៅក្នុងវីដេអូហ្នឹងអញ្ចឹងអ្នកនរគ្នាហើយសាច់សាប៊ូវាបបៃតងហើយក្លិនក្អូបខ្លាំងមែនទែននៅក្នុងនោះដែរមិនមែនមានតែសាប៊ូកក់សក់នោះទេមានទាំងសាប៊ូដុសខ្លួនហ្វូមលាងមុខហើយនៅក្នុងនោះដែរមិនមែនមានតែផលិតផលដែលខ្ញុំបានបង្ហាញនេះទេគឺមានផលិតផលជាច្រើនទៀតមានតាំងពីសាប៊ូបោកក្អាយហើយនិងសាប៊ូលាងចានអីជាច្រើនទៀតបើសិនជាអ្នកនរគ្នាចង់ទំនាក់ទំនងទិញអ្នកនរគ្នាអាចទំនាក់ទំនងទិញបាន25ខេត្តក្រុងឬមួយក៏ទំនាក់ទំនងទៅក្រុមហ៊ុនផ្ទាល់ក៏បានតាមក្រុមហ៊ុនអូកាឬមួយក៏ហៅថា LFV នឹងឯង ហើយ ហើយបើមិនអញ្ចឹងទេអ្នកនរគ្នាអាចទំនាក់ទំនងមកតាមខ្ញុំក៏បានដែរហ្នឹងវីដេអូនេះមានតែប៉ុណ្្នឹងទេចូលមកដល់ការញ៉ាំមីរបស់យើងវិញ អូយឆ្ងាញ់អត់គេឆ្ងាញ់អត់អូខេមកដល់នេះឆ្ងាញ់ទេសំខាន់ដាក់អាហារអាហារអាហារស្បាយស្បាយ សុំមកកាន់តិចខ្ញុំសុំផ្ដាំទៅអ្នកដែលប៉ុនមើងងើយគេថាគេភេទទី3ភេទអីហ្នឹងចាធ្លាក់ទៅលើកូនខ្លួនឯងមនុស្សមួយចំនួនប៉ុននិយាយដើមគេប៉ុនមើងងើយគេហ្នឹងសំខាន់ប្រាក់ខែឬក៏ចំណេះវិជ្ជាបានប៉ុនគេអត់ណាបានមើងងើយគេហ្នឹងសុំផ្ដាំទៅអ្នកហ្នឹងតិច អូឡើងគីឡូហ៎ដឹងថាគីឡូខ្ញុំបានទេឥឡូវ50 55 54.55ឡើង ខ្ញុំ36ដំបង32ឥឡូវ36ហើយនៅមួយគាត់រហូតឲ្យទៅឡើងគីឡូ នៅមួយគាត់នៅមួយគាត់នៅមួយគាត់រហូតឲ្យឡើងគីឡូនៅមួយគាត់រហូតតែឡើងគីឡូញ៉ាំរហូតក៏ព្រោះញ៉ាំរហូតមកអ្នកនរគ្នាអញ្ចឹងឆ្ងាញ់ជាមួយមីនេះ the best.